ចាសូមស្វាគមន៍សាជាថ្មីម្ដងទៀតមកកាន់កម្មវិធីការចាប់ឆ្នោតនីនោមសំណាក់ត639បាទបងប្អូនអតិថិជនឆ្នោតនីនោមសំណាក់ជាទីគោរពបាទនៅក្នុងវគ្គនេះយើងនឹងបានជួបជាមួយអតិថិជនឥឡូវនេះសូមធ្វើការជួបបន្តតែម្ដងបាទជំរាបសួរចាសូមជំរាបសួរបាទថ្ងៃយប់នេះសុភាពបរោះវិញម្ដងហើយបាទចង់ឲ្យសុភាពរីសួរចាអរគុណជាដំបូងសូមបងប្រុសជួយណែនាំឈ្មោះនិងទីកន្លែងដែលបងអញ្ជើញមកផងខ្ញុំបាទឈ្មោះទូចសុភឿនមកពីខេត្តកណ្ដាលអ្នកកណ្ដាលយើងទេចាមើលទៅដូចបងរៀងភ័យអត់ភ័យទេបាទអំភើបលើកទី1អកូនហើយសម្រាប់យប់នេះឈ្នះប្រមាណដែរយប់នេះខ្ញុំឈ្នះបាន4លាន4លានរៀលសម្រាប់លើកនេះលើកទីប៉ុន្មានដែរសម្រាប់4លាន4លានហ្នឹងទៅជាលេខគង់ទី5ចង់និយាយថាឈ្នះលើកទីប្រមាណដែរអត់លើកទី1លើកទី1ទេបាទហើយថ្ងៃផ្សងហ្នឹងថ្ងៃឈ្នះហ្នឹងផ្សងអស់ប្រមាណខ្សែដែរខ្ញុំផ្សងអស់10ខ្សែ10ខ្សែបាទជាធម្មតាផ្សង10ខ្សែចឹងឬក៏មានថ្ងៃខ្លះច្រើនថ្ងៃខ្លះតិចដែរអឺតាមថ្ងៃដែរបងថ្ងៃខ្លះក៏ច្រើនបាទថ្ងៃខ្លះច្រើនទៅនឹងទៀតបាទបានន័យថាអតិថិជនគាំទ្រខ្លាំងពេញទំហឹងដែរបាទមូលហេតុអ្វីដែលធ្វើឲ្យបងជឿជាក់ជាមួយនឹងឆ្នោតនីនរសនាលក្ខណៈទី1គឺវាមានលក្ខណៈសក្ដិណាវាខ្ញុំដោយសារខ្ញុំតាមដានទស្សនាទៅគឺឃើញក្រុមហ៊ុនគឺធ្វើការចាប់រង្វាន់ដោយព្រៀមព្រៀមតាមរយៈប្លុកហើយចាប់ដោយដៃអញ្ចឹងខ្ញុំយល់ថាវាមានលក្ខណៈសក្ដិមិនកេងបន្លំឬមួយក៏កំណត់លេខអញ្ចឹងគឺខ្ញុំធ្វើការសងសំណាងតាមរយៈក្រុមហ៊ុនបងបាទហើយឥឡូវនេះបន្ទាប់ពីចាប់ដល់ខ្លួនឯងកាន់តែជឿជាក់ដែរទេបាទជឿជាក់ខ្លាំងណាស់បងបាទអរគុណច្រើនបាទអត់ឃើញថាអតិថិជនរបស់យើងគាត់ជឿជាក់ខ្លាំងមែនតើណាដូចជាមានជំនឿទុកចិត្តមែនតើហើយសម្រាប់បងប្អូនដែលចង់ឈ្នះដូចជារូបគាត់បាទសូមជម្រាបជូនថាបងប្អូនធ្វើការសងសំណាងបើមានឱកាសឈ្នះបើអត់ផ្សងនេះអត់មានឱកាសឈ្នះទេបាទអរគុណច្រើនបាទប្រិយមិត្តទូរទស្សន៍ជនឥឡូវនេះក៏សូមគោរពជើញអ្នកតំណាងខាងក្រុមឆ្នោតនីនងសំណាងធ្វើការប្រគល់រង្វាន់ជូនបាទបងប្រុសនៅមានសំណាងឈ្នះនៅក្នុងយប់នេះបាទសូមអបអរសាទរបាទគឺថាអតិថិជនមួយរូបទៀតហើយដែលមានសំណាងឈ្នះបាទទឹកប្រាក់4លានរៀលពីក្រុមឆ្នោតនីនងសំណាងចា៎បាទអរគុណច្រើនអរគុណអរគុណច្រើនចាបងអាចសម្រាប់បានតែជូនពរបងសំណាងល្អចាសង្ឃឹមថាឱកាសក្រោយជួបគ្នាជាបន្តជាមួយនឹងរង្វាន់ Jackpot តែម្ដងចាបងអាចសម្រាប់បាន